ដំណឹងល្អរៀបរៀងដោយលោកម៉ាកុសនេះជាសាច់រឿងមួយក្នុងចំណោមសាច់រឿងដំបូងដំបូងអំពីព្រះជន្មព្រះយេស៊ូវហើយប្រពីនេះប្រវត្តិសាស្ត្រដំបូងបង្អស់របស់យើងផ្សារភ្ជាប់កាន់គម្ពីរនេះទៅនឹងអាចារ្យគ្រឹះបរិស័ទម្នាក់ឈ្មោះម៉ាកុសឬក៏យូហានម៉ាកុសគាត់ជាសហការីម្នាក់របស់លោកប៉ូលនិងជាដៃគូជំនិតរបស់លោកពេត្រុសតាមពិតទៅលោកប៉ាពីសដែលជាប្រវត្តិវិទូនៃពួកជំនុំបុរាណរំលឹកថាលោកម៉ាកុសបានប្រមូលគ្រប់ទាំងសាច់រឿងសក្ខីភាពនិងការចងចាំរបស់លោកពេត្រុសបន្ទាប់មកគាត់បានចងក្រងសាច់រឿងទាំងនោះជាគម្ពីរមួយនេះប៉ុន្តែលោកម៉ាកុសមិនគ្រាន់តែយកពីនេះពីនោះមកច្របាច់បញ្ចូលគ្នាឡើយគាត់បានរៀបរៀងសាច់រឿងព្រះយេស៊ូវនេះឡើងយ៉ាងប្រុងប្រយ័ត្ននៅផ្នែកដំបូងនៃការគម្ពីរលោកម៉ាកុសបានអះអាងបែបនេះអំពីព្រះយេស៊ូវនេះជាការចាប់ផ្ដើមនៃដំណឹងល្អអំពីព្រះយេស៊ូវដែលជាព្រះមេស៊ីជាព្រះបុត្រានៃព្រះអ្វីដែលគួរចាប់អារម្មណ៍នោះគឺថានេះជាពេលតែម្ដងគត់ដែលលោកម៉ាកុសនឹងប្រាប់អ្នកពីអ្វីដែលគាត់គិតនៅផ្នែកបន្តបន្ទាប់នៃការគម្ពីរនេះគាត់នឹងមានឥទ្ធិពលមកលើអ្នកដោយការឲ្យអ្នកមើលឃើញពីសកម្មភាពនិងព្រះបន្ទូលរបស់ព្រះយេស៊ូវព្រមទាំងបង្ហាញដល់អ្នកអំពីរបៀបដែលមនុស្សម្នាប្រតិកម្មចំពោះទ្រង់លោកម៉ាកុសបានរៀបរៀងសាច់រឿងព្រះយេស៊ូវដូចជាសាច់រឿងល្ខោនមួយដែលមាន3ឈុតឈុតទី1កើតឡើងនៅក្នុងស្រុកកាលីលេឈុតទី3កើតឡើងនៅក្នុងក្រុងយេរូសាឡឹមនិងឈុតទី2បង្ហាញពីព្រះយេស៊ូវដែលធ្វើដំណើរតាមផ្លូវពីកន្លែងមួយទៅកន្លែងមួយឈុតនីមួយនីមួយផ្ដោតទៅលើប្រធានបទដដែលនៅឈុតទី1ព្រះយេស៊ូវបានធ្វើឲ្យមនុស្សភ្ញាក់ផ្អើលហើយពួកគេឆ្ងល់ថាតើព្រះយេស៊ូវនេះជានរណានៅឈុតទី2គឺជាពួកសិស្សដែលមិនយល់ពីអត្ថន័យដែលថាព្រះយេស៊ូវជាព្រះមេស៊ីបន្ទាប់មកនៅឈុតទី3យើងឃើញពីប្រតិមតិភ្ញាក់ផ្អើលចំពោះរបៀបដែលព្រះយេស៊ូវគ្រងរាជស្ដេចដ៏ជាព្រះមេស៊ីជួសិក្សាស៊ីជម្រៅនោះអ្នកនឹងយល់អំពីដំណើររឿងនេះបន្ទាប់ពីឃ្លាដំបូងលោកម៉ាកុសចាប់ផ្ដើមដោយដកស្រង់ប្រសាសន៍របស់ហោរ៉ាបុរាណឈ្មោះអេសាយនិងម៉ាឡាគីដែលបានថ្លែងថាព្រះនឹងចាត់ទូតម្នាក់ទៅឯអ៊ីស្រាអែលដើម្បីរៀបចំពួកគេសម្រាប់ពេលមួយដែលព្រះជាម្ចាស់ផ្ទាល់នឹងបង្ហាញអង្គទ្រង់ដើម្បីសង្គ្រោះរាជទ្រង់ហើយក្លាយជាស្ដេចរបស់ពួកគេលោកម៉ាកុសណែនាំអំពីលោកយ៉ូហានបាបទីសថាជាទូតម្នាក់នោះហើយនៅពេលដែលអ្នករំពឹងចង់ឲ្យព្រះបង្ហាញអង្គទ្រង់លោកម៉ាកុសក៏ណែនាំព្រះយេស៊ូវហើយពេលដែលទ្រង់ចាប់ផ្ដើមបង្ហាញខ្លួនស្ថានសួគ៌បើកចំហព្រះវិញ្ញាណនៃព្រះយាងមកសន្ធិដ្ឋលើព្រះយេស៊ូវហើយមានព្រះបន្ទូលថាអ្នកជាកូនស្ងួនភ្ងារបស់យើងបន្ទាប់ពីនេះលោកម៉ាកុសផ្ដល់ក្តីសង្ខេបមួយដល់យើងអំពីសារស្នូលរបស់ព្រះយេស៊ូវព្រះអង្គបានយាងជុំវិញស្រុកកាលីលេទាំងប្រកាសដំណឹងល្អថាព្រះរាជរបស់ព្រះមកជិតបង្កើយហើយព្រះយេស៊ូវកំពុងតែបន្តសាច់រឿងចេញពីបទគម្ពីរសញ្ញាចាស់ស្ដីពីកិច្ចសង្គ្រោះពិភពលោករបស់ព្រះជាម្ចាស់តាមរយៈព្រះយេស៊ូវព្រះកំពុងតែស្ដាររាជរបស់ទ្រង់លើពិភពលោកឡើងវិញតាមរយៈការប្រឈមមុខនឹងការយកឈ្នះលើអរិយនិងឥទ្ធិពលដែលវាមានលើជីវិតមនុស្សហើយបន្ទាប់មកដោយអញ្ជើញពួកគេឲ្យរស់នៅក្រោមការសោយរាជរបស់ទ្រង់តាមរយៈការដើរតាមព្រះយេស៊ូវចេញពីចំណុចនេះលោកម៉ាកុសផ្ដល់ឲ្យយើងនូវបណ្ដុំសាច់រឿងដ៏ធំមួយដោយបង្ហាញឲ្យឃើញពីប្រជេស្ដារបស់ព្រះយេស៊ូវក្នុងពេលដែលទ្រង់នាំមកនៅព្រះរាជរបស់ព្រះជាម្ចាស់ទ្រង់ចេញទៅប្រោះមនុស្សពិការឬអ្នកជំងឺខាងរូបកាយឬអ្នកដែលស្ថិតនៅក្រោមការសង្កត់សង្កិននៃអំណាចខាងវិញ្ញាណដ៏ខ្មៅងងឹតឲ្យបានជាសះស្បើយព្រះយេស៊ូវថែមទាំងធ្វើកិច្ចការមួយយ៉ាងដែលសាសយូដាយល់ថាមានតែព្រះប៉ុណ្ណោះដែលមានសិទ្ធិធ្វើបានព្រះអង្គអត់ទោសបាបដល់មនុស្សសកម្មភាពរបស់ព្រះយេស៊ូវនៅត្រង់នេះនាំឲ្យមានការឆ្លើយតបផ្សេងគ្នាមានមនុស្សខ្លះដើរតាមទ្រង់ហើយខ្លាចជាសិស្សរបស់ទ្រង់មនុស្សខ្លះទៀតគិតមិនឃើញអ្វីឡើយហើយអ្នកផ្សេងទៀតនៅតែបដិសេធទ្រង់តែម្ដងជាពិសេសអ្នកដឹកនាំអ៊ីស្រាអែលដែលចោទប្រកាន់ទ្រង់ពីបទប្រមាថព្រះជាម្ចាស់និងទទូលអំណាចពីអារ្យប៉ុន្តែព្រះយេស៊ូវបានភ្ញាក់ផ្អើលចំពោះការឆ្លើយតបទាំងនេះទេតាមពិតព្រះអង្គតាក់ទាញចំណាប់អារម្មណ៍ពីមនុស្សមកវិញនៅជំពូកទី4លោកម៉ាកុសបានប្រមូលពាក្យប្រៀបប្រដូចជាច្រើនរបស់ព្រះយេស៊ូវដែលពាក់ព័ន្ធទៅនឹងលក្ខណៈដ៏អាក្រំបាំងអំពីព្រះរាជរបស់ព្រះជាម្ចាស់ព្រះយេស៊ូវមានព្រះបន្ទូលថាសាររបស់ទ្រង់ដូចជាគ្រាប់ពូជដែលធ្លាក់ទៅលើដីប្រភេទខុសៗគ្នាខ្លះទទួលយកខ្លះទៀតក៏មិនទទួលយកឬវាជាគ្រាប់ពូជមួយយ៉ាងដ៏តូចវាមើលទៅដូចជាមិនសំខាន់តែវាលូតលាស់ធំឡើងហើយគ្រប់គ្នាក៏មានការភ្ញាក់ផ្អើលព្រះយេស៊ូវចង់ប្រាប់ថាទ្រង់ពិតជាព្រះមេស៊ីដែលនាំមកនៅព្រះរាជរបស់ព្រះតែវាមើលទៅមិនដូចជាអ្វីដែលគ្រប់គ្នាបានរំពឹងទុកឡើយហើយការយល់ច្រឡំដែលមានការតែច្រើនអំពីព្រះយេស៊ូវក្នុងចំណោមបណ្ដាជននេះបានផ្សារភ្ជាប់ទៅនឹងគោលគំនិតមួយដែលលោកម៉ាកុសគូបញ្ជាក់នៅចុងឈុតទី1ថាសូម្បីតែនៅក្នុងចំណោមពួកសិស្សរបស់ព្រះយេស៊ូវក៏មានការភ័ន្តច្រឡំដែរសូម្បីតែពួកគេក៏ពិបាកយល់ថាតើព្រះយេស៊ូវជានរណាឲ្យប្រកាសការនេះនាំយើងចូលទៅកាន់ឈុតទី2ឈុតនេះចាប់ផ្ដើមដោយការសន្ទនាដ៏សំខាន់មួយព្រះយេស៊ូវនាំពួកសិស្សទៅម្ខាងហើយសួរថាតើអ្នករកគ្នាថាទៅមើលខ្ញុំជាណានាលោកពេត្រុសប្រកាសឡើងថាព្រះអង្គជាព្រះមេស៊ីប៉ុន្តែចំពោះលោកពេត្រុសសេចក្តីនេះមានន័យថាព្រះយេស៊ូវជាស្ដេចនៃកងទ័ពដែលមានជ័យជំនះមួយចេញពីពូជពងរបស់ព្រះបាទដាវីតដែលនឹងសង្គ្រោះអ៊ីស្រាអែលពីពួករ៉ូម៉ាំង
ប៉ុន្តែចំពោះព្រះយេស៊ូវការធ្វើជាព្រះមេស៊ីសំដៅដល់សេចក្តីថាទ្រង់ជាស្ដេចដែលត្រូវបម្រើនិងរងទុក្ខនេះបើស្របតាមគម្ពីរអេសាយជំពូក53ជាស្ដេចដែលនឹងនាំមកនូវការសោយរាជ្យរបស់ព្រះដោយការលះបង់ប្រជាជនទ្រង់នៅក្រុងយេរូសាឡឹមពួកសិស្សនៅតែមិនយល់សេចក្តីនេះពួកគេគិតថាបើដើរតាមព្រះយេស៊ូវដ៏ជាស្ដេចនោះពួកគេនឹងមានភាពល្បីល្បាញមានឋានៈនិងតួនាទីសំខាន់ប៉ុន្តែព្រះយេស៊ូវបញ្ជាក់ច្បាស់ហើយថាការដើរតាមទ្រង់គឺជាសេចក្តីស្លាប់ពលគឺដូចជាការលីឈើឆ្កាងរបស់ខ្លួនចឹងដែរមានន័យថាមិនត្រូវមានហិង្សាអំនួតនិងភាពអាត្មានិយមហើយលះបង់ជីវិតខ្លួនដើម្បីបម្រើនិងស្រឡាញ់អ្នកដទៃវិញព្រះអង្គមានការសន្ទនាដដែលនេះជាមួយពួកគេចំនួន2ដងទៀតហើយព្រះយេស៊ូវមានព្រះបន្ទូលដ៏សំខាន់បំផុតមួយថាជាកូនមនុស្សទ្រង់មិនបានមកដើម្បីឲ្យគេបម្រើលោកទេគឺមកដើម្បីបម្រើគេវិញទាំងប្រគល់ជីវិតខ្លួនជាថ្លៃលោះដល់មនុស្សជាច្រើនផងពួកសិស្សនៅតែមិនយល់ពួកគេឆ្លើយតបដោយការភ័ន្តច្រឡំនិងភ័យខ្លាចនៅឈុតទី2នេះលោកម៉ាកុសបានបង្ហាញអំពីសាច់រឿងដ៏សំខាន់មួយទៀតដែលត្រឡប់ទៅកាន់សេចក្តីផ្ដើមនៃកាន់គម្ពីរនេះព្រះយេស៊ូវនាំសិស្សទ្រង់3នាក់ឡើងទៅលើភ្នំហើយព្រះកាយទ្រង់ផ្លាស់ប្រែមួយរំពេចទ្រង់កំពុងជះពន្លឺនិងស្រីល្អហើយមានពពកមួយដុំមកគ្របបាំងពួកគេឥឡូវនេះដូចជាស្រីល្អរបស់ព្រះនៃអ៊ីស្រាអែលដែលបានសម្ដែងចេញនៅលើភ្នំស៊ីណាយកាលពីយូរលង់ណាស់មកហើយដែរហើយពេលនោះមានហោរា2រូបឈរនៅក្នុងព្រះវត្តមានរបស់ព្រះលើភ្នំស៊ីណាយគឺលោកម៉ូសេនិងលោកអេលីយ៉ាដែលលេចមុខនៅក្បែរព្រះយេស៊ូវពេលដែលព្រះថ្លែងម្ដងទៀតថានេះជាបុត្រស្ងួនភ្ងាររបស់យើងហើយដោយដាក់រឿងនេះនៅកណ្ដាលការសន្ទនាទាំងនេះនៅក្នុងឈុតទី2លោកម៉ាកុសកំពុងតែអះអាងដល់គួរឲ្យភ្ញាក់ផ្អើលថាព្រះយេស៊ូវដែលជាព្រះបុត្រានៃព្រះជារូបអង្គតំណាងឲ្យស្រីល្អរបស់ព្រះជាម្ចាស់ផ្ទាល់ហើយនៅក្នុងអង្គព្រះយេស៊ូវព្រះដ៏រុងរឿងរបស់អ៊ីស្រាអែលនឹងក្លាយជាស្ដេចតាមរយៈការរងទុក្ខនិងការសឹកគត់សម្រាប់អំពើបាបរបស់ប្រជារាស្ត្រទ្រង់ផ្ទាល់នេះជាការអះអាងមួយដែលធ្វើឲ្យពួកសិស្សមានការភ័ន្តច្រឡំនិងភ័យខ្លាចខណៈពេលដែលពួកគេចុះពីលើភ្នំមកវិញហើយវានាំយើងចូលទៅឈុតទី3ព្រះយេស៊ូវយាងចូលជាសាធារណៈក្នុងទិដ្ឋភាពជាស្ដេចនៅក្នុងក្រុងយេរូសាឡឹមសម្រាប់ថ្ងៃបុណ្យរំលងមនុស្សម្នាកំពុងតែអរសាទរទ្រង់ថាជាព្រះមេស៊ីប៉ុន្តែបន្ទាប់មកទ្រង់យាងចូលក្នុងទីធ្លាព្រះវិហារហើយប្រោសសិទ្ធិអំណាចជាស្ដេចរបស់ទ្រង់ដោយបណ្ដេញពួកចោរនិងពួកមនុស្សទុច្ចរិតព្រមទាំងបញ្ឈប់ប្រព័ន្ធបូជាយញ្ញការនេះមានពេលមួយសប្តាហ៍ពេញដែលព្រះយេស៊ូវជជែកវែកញែកនិងប្រឈមមុខជាមួយអ្នកដឹកនាំអ៊ីស្រាអែលដោយថ្កោលទោសភាពមានពុតត្បុតរបស់ពួកគេហើយពួកគេក៏ចាប់ផ្ដើមរៀបកម្រងធ្វើគុតទ្រង់ព្រះយេស៊ូវបានដាស់តឿនពួកសិស្សរបស់ទ្រង់ដោយថ្លែងទំនាយថាក្រុងយេរូសាឡឹមនិងព្រះវិហារនៃក្រុងនេះនឹងត្រូវគេបំផ្លាញចោលនៅក្នុងចំនួនមួយហើយពួកសិស្សរបស់ទ្រង់នឹងត្រូវគេបៀតបៀនដូចជាទ្រង់ដែរគឺរហូតដល់ទ្រង់យាងមកវិញនៅថ្ងៃណាមួយដើម្បីនាំព្រះរាជរបស់ព្រះទៅគ្រប់ទីកន្លែងនៅក្នុងពិភពលោកហើយការនេះក៏នាំទៅកាន់រាត្រីចុងក្រោយព្រះយេស៊ូវសោយអាហារនៅថ្ងៃបុណ្យរំលងចុងក្រោយរបស់ទ្រង់ជាមួយពួកសិស្សជាហានិមិត្តរូបមួយដែលប្រាប់សាច់រឿងអំពីការសង្គ្រោះអ៊ីស្រាអែលចេញពីទិសភាពតាមរយៈការស្លាប់នៃកូនឈាមនៃបុណ្យរំលងព្រះយេស៊ូវយកនិមិត្តរូបទាំងនេះហើយប្រទាននូវអត្ថន័យថ្មីដល់ពួកគេវាសំដៅទៅលើការសង្គ្រោះពីអំពើបាបនិងសេចក្តីស្លាប់ដែលនឹងកើតឡើងតាមរយៈការសឹកគត់របស់ព្រះមេស៊ីជាអ្នកបម្រើដែលរងទុក្ខចាប់ពីទីនេះសាច់រឿងចូលដល់ការចាប់ខ្លួនព្រះយេស៊ូវការកាត់ទោសទ្រង់នៅមុខពួកសង្ឃអ៊ីស្រាអែលនិងលោកពីឡាតជាទេសាភិបាលរ៉ូម៉ាំងហើយលទ្ធផលនាំឲ្យមានការឆ្កាងព្រះយេស៊ូវហើយវាឡើងដល់ចំណុចកំពូលនៅក្នុងឈុតដ៏សំខាន់មួយដែលផ្សារភ្ជាប់ឈុតសំខាន់សំខាន់ចេញពីឈុតទី1និងទី2លើកលែងតែពេលនេះប៉ុណ្ណោះដែលសេចក្តីងងឹតរបស់វាធ្លាក់ចុះមកមិនមែនជាពពកនោះទេហើយជំនួសឲ្យព្រះសូរសៀងពីស្ថានសួគ៌វាបែរជាសំឡេងរបស់ព្រះយេស៊ូវដែលកំពុងតែស្រែកឡើងមុនពេលដែលទ្រង់សឹកគត់ទៅវិញបន្ទាប់មកអ្វីដែលគួរឲ្យភ្ញាក់ផ្អើលបំផុតនោះគឺមានទាហានរ៉ូម៉ាំងម្នាក់ដែលឃើញព្រះយេស៊ូវសឹកគត់ជាអ្នកដែលយល់ហើយប្រកាសថាព្រះយេស៊ូវជានរណាបុរសនេះពិតជាព្រះរាជបុត្រានៃព្រះមែនគាត់ជាបុគ្គលដំបូងគេនៅក្នុងសាច់រឿងដែលទទួលស្គាល់ការអះអាងដោយគួរឲ្យភ្ញាក់ផ្អើលនៃសាច់រឿងអំពីអត្តសញ្ញាណរបស់ព្រះយេស៊ូវថាគឺជាព្រះបុត្រានៃព្រះដែលត្រូវគេឆ្កាងនេះហើយជាព្រះមេស៊ីដែលជាព្រះយេស៊ូវនៃភូមិណាសារ៉េតដែលបានសឹកគត់សម្រាប់មិត្តភ័ក្តិនិងសត្រូវរបស់ទ្រង់នោះបន្ទាប់មកព្រះសពព្រះយេស៊ូវត្រូវបានគេបញ្ចុះក្នុងភ្នោហើយថ្ងៃដើមសប្តាហ៍មានស្ត្រី3នាក់ពីចំណោមពួកសិស្សនាំគ្នាទៅឯភ្នោហើយពួកនាងឃើញថាភ្នោនៅទទេផ្ទាំងថ្មបានរមៀលចេញមានទេវតាមួយអង្គប្រាប់នាងថាព្រះយេស៊ូវមិនគង់នៅទីនេះទេគឺទ្រង់មានព្រះជន្មរស់ពីសុគតឡើងវិញហើយទេវតានោះក៏បង្គាប់ឲ្យពួកនាងយកដំណឹងល្អនោះទៅប្រាប់ពួកសិស្សផ្សេងទៀតថាព្រះយេស៊ូវនៅមានព្រះជន្មរស់ហើយទ្រង់នឹងជួបពួកគេនៅឯស្រុកកាលីលេពួកស្ត្រីមានការភ្ញាក់ផ្អើលជាខ្លាំងលោកម៉ាកុសនិយាយថាពួកគេបានរត់ចេញពីភ្នោទាំងតក់ស្លុតដោយមិនបានប្រាប់នរណាម្នាក់ឡើយព្រោះពួកនាងភ័យខ្លាចខ្លាំងពេកកាន់គម្ពីរនេះបានបញ្ចប់ដោយពួកសិស្សរបស់ព្រះយេស៊ូវបង្ហាញពីអារម្មណ៍ភ័យខ្លាចនិងការភ័ន្តច្រឡំដូចគ្នាដែលបិទបញ្ចប់ឈុតទី2និងទី1
ឥឡូវនេះបើអ្នកអានព្រះគម្ពីររបស់អ្នកនោះអ្នកនឹងឃើញថាការគម្ពីរដំណឹងល្អរបស់លោកម៉ាកុសបានបង្កប់អត្ថន័យជាច្រើនទៀតចំពោះសេចក្តីបញ្ចប់របស់គម្ពីរនេះជាទីដែលព្រះយេស៊ូវបានបង្ហាញអង្គទ្រង់ហើយមានព្រះបន្ទូលទៅកាន់ពួកសិស្សរបស់ទ្រង់ប៉ុន្តែក៏មានចំណុចសម្គាល់មួយដល់អ្នកដែរថាសេចក្តីបញ្ចប់នេះមិនមែនជាផ្នែកមួយនៃការគម្ពីរដើមទេពលគឺគេបានរកឃើញវានៅពេលក្រោយក្នុងសំណេរដោយដៃដែលមិនសូវគួរឲ្យទុកចិត្តបានប៉ុណ្ណោះឥឡូវសេចក្តីបញ្ចប់ច្បាប់ដើមអាចនឹងបាត់បង់ទៅឬក៏លោកម៉ាកុសមិនបានសរសេរបញ្ចប់សាច់រឿងរបស់គាត់ប៉ុន្តែសេចក្តីបញ្ចប់ដ៏តក់ក្រហល់នេះទំនងជាត្រូវបានធ្វើឡើងដោយមានគោលបំណងរបស់វាសាច់រឿងទាំងមូលបានផ្ដោតសំខាន់ទៅលើសេចក្តីអះអាងដោយគូឲ្យភ្ញាក់ផ្អើលដែលធ្វើឲ្យពួកសិស្សរបស់ព្រះយេស៊ូវងឿងឆ្ងល់តាំងពីដើមរហូតដល់ចប់ថាតើព្រះយេស៊ូវដែលរងទុក្ខត្រូវគេឆ្កាងនិងមានប្រជញ្ញៈរស់ឡើងវិញនេះគឺជាព្រះមេស៊ីជាព្រះបុត្រានៃព្រះថាសេចក្តីស្រឡាញ់របស់ព្រះនិងព្រះរាជរបស់ទ្រង់ត្រូវបានបើកសម្ដែងនៅពេលដែលព្រះយេស៊ូវសុគតសម្រាប់អំពើបាបរបស់ពិភពលោកដូច្នេះសាច់រឿងនេះចប់ដោយគ្មានសេចក្តីបញ្ចប់ហើយវាបង្ខំអ្នកដែលជាអ្នកអានឲ្យយល់មិនច្បាស់អំពីសេចក្តីអះអាងដ៏ចម្លែកនិងអាស្រូវអំពីព្រះយេស៊ូវថាតើអ្នកនឹងរត់គេចខ្លួនដូចជាពួកសិស្សដែរឬទេឬក៏អ្នកនឹងទទួលស្គាល់ព្រះយេស៊ូវជាស្ដេចរបស់អ្នកហើយចេញទៅប្រកាសដំណឹងល្អមានតែអ្នកប៉ុណ្ណោះដែលអាចឆ្លើយសំណួរនេះបាននេះហើយជាសេចក្តីទាំងប្រមាណអំពីកាន់គម្ពីរដំណឹងល្អម៉ាកុស